បើមិនបានជាទីពឹងរបស់ជានិរជនទូទៅក្នុងលោកទេក៏សូមឲ្យមានខ្លួនឯងជាទីពឹងនឹងឬថាបើមិនបានជួយប្រយោជន៍ដល់អ្នកដតីទេក៏សូមកុំឲ្យនាំសេចក្តីលំបាកឲ្យអ្នកដតីនឹងមនុស្សយើងមានអញ្ចឹងព្រះសម្មាសម្ពុទ្ធថាសិយាលោកវត្ថណោមនុស្សខ្លះកើតមកដើម្បីស្ដុកលោកដើម្បីចង្អៀតលោកណាតាមពិតលោកនេះទូលាយណាស់ប៉ុន្តែមនុស្សដែលប្រព្រឹត្តអនាចារមិនប្រព្រឹត្តអំពើល្អនឹងគឺកើតមកចង្អៀតលោកកណ្ដោណាចង្អៀតគេចង្អៀតឯងណាតែយើងមើលដូចជាចោលដូចជាអីហ្នឹងតែវាមិនប្រៀបទៅមនុស្សល្អទូទាំងប្រទេសហ្នឹងវាមិនមែនស្មើទេវាមិនបាន 5% ផងឬថាមិនបាន 10% ទេក៏ប៉ុន្តែដោយសារចោលប្រមាណអ្នកហ្នឹងធ្វើឲ្យមនុស្សមកប្រទេសរវល់មនុស្សមកប្រទេសភ័យណាអាហ្នឹងដូចថាធ្វើឲ្យមនុស្សគ្រប់គ្នាហ្នឹងចង្អៀតរកផ្លូវដើរគ្មានអញ្ចឹងផ្លូវមួយតែឯងទៅអញ្ចឹងបើទៅនឹកឃើញចោលប្លន់ចោលលួចឆក់អីអញ្ចឹងដែរវាទៅជាលោកហ្នឹងមិនទលំទលាយទេព្រោះតែមនុស្សចង្អៀតលោកមនុស្សដែលស្វែងរកសេចក្តីសុខលើកំណត់ទុកអ្នកដតីអញ្ចឹងហើយបានជាពធហ្នឹងព្រះអង្គឲ្យយើងទាំងអស់គ្នាមានសង្កហធម៌ណាមួយចំហៀងសែអត់នេះមកចង់និយាយរឿងសង្កហធម៌បន្តិចចុះរឿងតក្កណានុប្រទានប៉ុណ្ណឹងយល់ហើយណាញាតិញោមហ្នឹងហើយបន្តទៅទៀតនេះមកលើករឿងសង្កហធម៌ដែលនៅសម្រាប់ជីវិតរបស់យើងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងមានមួយគឺទានៈណាទានៈគឺការឲ្យទាននឹងការឲ្យទាននេះវាចម្រើន2យ៉ាងញាតិញោមកាត់បន្ថយសត្រូវហើយនឹងមានគេស្រឡាញ់រាប់អានណាការឲ្យទានណាការឲ្យទាននេះមិនចំពោះតែចំពោះព្រះសង្ឃអីទេចំពោះញាតិចំពោះអ្នកឈ្មោះញាតិចោអ្នកកំសត់ទូរគាត់អីហ្នឹងក៏ជាការឲ្យដើម្បីជាការសង្គ្រោះជាការសង្គ្រោះនឹងយើងត្រូវតាំងចិត្តថាមិនមែនតែយើងទេដែលចេះចង់បានអ្នកដតីក៏គេចង់បានដែរនឹងបើយើងចេះចង់បានទទួលអំពើល្អទទួលអំណោយពីអ្នកដតីយើងក៏ត្រូវចេះធ្វើល្អដល់អ្នកដតីប៉ុន្តែមនុស្សយើងវាគិតបានតែមួយជ្រុងវាច្រើនតែមិនបានគ្រប់ជ្រុងណាញាតិញោមឧទាហរណ៍ថាបើគេឲ្យ50ដុល្លារអញ្ចឹងអូយបាត់មាត់ចិត្តទេគេឲ្យណាគេឲ្យណាពេលទាល់តែទួលនីតិខ្លួនឯងត្រូវឲ្យគេវិញវាដូចជាមិនអក្នុងការឲ្យគេសោះវាដូចជាថាមានតែខ្លួនឯងនេះចេះអទទួលតែគេនោះអត់ទេមែនទេហ្នឹងហើយអញ្ចឹងបានថាមិនមែនតែចង់បានសេចក្តីល្អពីអ្នកដតីទេអ្នកដតីក៏គេចង់បានល្អពីយើងដែរអាហ្នឹងសង្កហធម៌ហ្នឹងព្រះអង្គចាត់ចែងឲ្យយើងធ្វើបានបុណ្យសម្រាប់សន្សំក្នុងសណ្ដានផងបានសេចក្តីសុខនៅក្នុងសង្គមជាតិផងនឹងយើងមើលដូចជានៅប្រទេសក្រៅអីដែលគេជួយមកប្រទេសយើងគេធ្វើទៀនញាតិញោមគេធ្វើដូចនៅជប៉ុនអីឧទាហរណ៍ថាគេជួយប្រមាណលានគេមិនមែនដកលុយពីរដ្ឋាភិបាលទាំងដុំទេគេប្រកាសទៅដូចជាថាត្រូវជួយមកខ្មែរយើងប្រមាណលានដុល្លារអញ្ចឹងប្រទេសប្រទេសគេនឹងមានប្រជាជនប្រមាណលានអ្នកក្នុងប្រទេសគេផឹកកាហ្វេមួយកែវអញ្ចឹងក្នុងប្រទេសគេសុខចិត្តអត់ផឹកកាហ្វេមួយកែវប្រមាណដុល្លារហ្នឹងអត់ផឹកកាហ្វេមួយកែវហ្នឹងសរុបរ៉ានរាប់លានដុល្លារជួយយើងណាអាហ្នឹងជាសង្គហវត្ថុអជាទានឃើញទេហ្នឹងអញ្ចឹងឯងបានជាគេចេះតែមានលុយជួយប្រទេសនេះប្រទេសនោះគេមិនមែនទៅដកលុយទាំងដុំមកពីណាទេគឺប្រជាជនទូទាំងប្រទេសគេធ្វើរបៀបអញ្ចឹងជាការសង្គ្រោះគ្នាអញ្ចឹងណាអញ្ចឹងបានបើខាងដើមស្មានថាមិនមែនទៅតែយើងធ្វើនៅនេះនៅនោះអីទេសំដៅយកមេត្តាចិត្តនៅក្នុងសន្តានចិត្តរបស់យើងនេះហ្នឹងព្រោះគ្រប់គ្នាគេចង់បានសេចក្តីល្អពីយើងដែរ
ណាគេចង់បានសេចក្តីល្អពីយើងចង់បានថាសត្វលោកខកខកគ្នាមុខមាត់ក៏ខកគ្នាចិត្តគំនិតក៏ខកគ្នាអធិស្ឫយក៏ខកគ្នាប៉ុន្តែមានលក្ខណៈដូចគ្នាម្យ៉ាងក្នុងពិភពលោកនេះមានលក្ខណៈដូចគ្នាម្យ៉ាងត្រង់មនុស្សគ្រប់គ្នាចង់បានសេចក្តីសុខមែនទេញាតិញោមគ្រប់គ្នាចង់បានសេចក្តីសុខទេហ្នឹងហើយការគិតអ្វីធ្វើអ្វីខកគ្នាណាចង់អីចង់ធ្វើនេះចង់ធ្វើនោះមិនដូចគ្នាទេក៏ប៉ុន្តែមានលក្ខណៈដូចគ្នាមួយត្រង់ដែលគ្រប់គ្នាចង់បានសេចក្តីសុខនឹងពិចារណាដល់សត្វលោកដែលចង់បានសេចក្តីសុខហើយមួយទៀតខ្លាចទុក្ខមិនចង់បានទុក្ខទេមិនចង់លំបាកទេអាហ្នឹងដូចគ្នាពីរលក្ខណៈហ្នឹងមួយចង់បានសុខពីរខ្លាចសេចក្តីទុក្ខនឹងឬក៏ស្មានថាមិនត្រូវទេណាហ្នឹងហើយប៉ុន្តែក្រៅពីហ្នឹងគិតខុសគ្នាចង់ខុសគ្នានឹងណាហើយដល់តែពិចារណាឃើញសត្វលោកទាំងអស់គ្នាចង់បានសេចក្តីសុខអញ្ចឹងបានជាសត្វបរិសុទ្ធលោកអត់មានបៀតបៀនណាឲ្យមានសេចក្តីទុក្ខទេព្រោះតែងតែឧបមាមកខ្លួនឯងណាអាត្មាអញចង់បានសេចក្តីសុខយ៉ាងនេះចាំបើអាត្មាអញធ្វើសេចក្តីទុក្ខឲ្យអ្នកដទៃតើគេមានសេចក្តីទុក្ខយ៉ាងណាចាំបើអាត្មាអញទទួលបានសេចក្តីទុក្ខពីអ្នកដទៃវិញតើអាត្មាអញលំបាកយ៉ាងណានឹងអតនាចោតយតានឹងឬអតនាឧបមាកថាតែងតែធ្វើខ្លួនឯងឲ្យមកជាឧបមាទើបយើងមិនអាចធ្វើឲ្យមានសេចក្តីទុក្ខដល់អ្នកដទៃទេនឹងមនុស្សយើងកើតមកត្រូវតែធ្វើដូចជាដំបូលផ្ទះដំបូលផ្ទះញាតិញោមដែលមានប្រយោជន៍បានពីរបបផ្ទះនឹងជួយអីខ្លះណាជួយបាត់បាំងកម្ដៅជួយបាត់បាំងភ្លៀងនឹងទៅមានប្រយោជន៍សម្រាប់យើងជ្រកកោនមនុស្សយើងដូចគ្នាអញ្ចឹងឯងកើតមកក៏ដើម្បីប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃចេះមកក្នុងអត្តសង្កហធម៌មួយទៀតនោះមានឈ្មោះថាអត្ថចរិយាណាអានឹងប្រការទី3តែប្រការទី2គឺបយៈវាចានឹងបយៈវាចានឹងគឺសម្ដេចពីរោះនឹងចាំបាច់ត្រូវទៅរៀននិយាយណាញាតិញោមយើងមិនមែនឲ្យតែមានមាត់ទេចេះតែថាប៉ោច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 ទៅមិនគិតថាគេខឹងមិនគិតថាគេនឹងរំជួលចិត្តព្រោះពាក្យសម្ដីរបស់យើងជួនកាលព្រោះតែសេចក្តីសប្បាយនិយាយលេងសើចអាងតែយើងក្រាន់បាល់ជាងគេអីចឹងនិយាយប្រអប់បញ្ចោបញ្ចោះអីចឹងទៅនាំឲ្យអ្នកដតីនឹងគេអន់ចិត្តគេខូចចិត្តណាបានជាព្រះអង្គរៀងទុកទី2នេះទី1គឺឲ្យទានទី2គឺបយៈវាចានេះមកពីទ្រព្យសម្បត្តិដែលយើងឲ្យទៅជាទានហ្នឹងអាចថាអ្នកដតីហ្នឹងគ្រោះថ្នាក់ដោយសារទ្រព្យសម្បត្តិដែលយើងឲ្យទៅក៏បានដែរអញ្ចឹងហើយទៅបានជាមានបយៈវាចាគឺការណែនាំនៅក្នុងអំពើល្អឧទាហរណ៍ដែលយើងឲ្យគេ100ដុល្លារអាចថាគេយក100ដុល្លាររបស់យើងហ្នឹងទៅធ្វើបាបទៅលេងល្បែងឬក៏ទៅប្រព្រឹត្តអបាយមុខផ្សេងផ្សេងក៏ប៉ុន្តែបន្ថែមមកពីការឲ្យទានហើយមានពាក្យណែនាំល្អនឹងញាតិញោមចង់ឲ្យគេនិយាយអាក្រក់ពីយើងទេណាងឲ្យចង់ឲ្យតែគេនិយាយល្អមែនទេណងឯងអញ្ចឹងមានតែយើងឯងចង់បានឲ្យគេនិយាយល្អអ្នកដតីគេមិនចង់បានទេហ៎គេចង់បានដូចតែគ្នាគិតពិចារណាអញ្ចឹងយើងអត់និយាយអាក្រក់ពីគេទេនឹងក្រំតែនឹកឃើញចង់និយាយអាក្រក់ពីអ្នកដតីព្រឹបនឹកឃើញចុះមកគេនិយាយអាក្រក់ពីអញខឹងឬអត់នឹកឃើញអញ្ចឹងឈប់និយាយអត់និយាយព្រោះពាក្យនោះអត់បានការទេនឹងរក្សាពាក្យសម្ដីបុរាណពោលច្រើនណាស់អណ្ដាតអាចកន្លងបានសុខទុក្ខផងព្រោះអណ្ដាតណានឹងតែកាលណានិយាយអត់បានគិតដូចយកកបិតយកមកអាអណ្ដាតខ្លួនឯងអញ្ចឹងគ្រោះថ្នាក់ដោយសារអណ្ដាតត្រីក៏ភ្លេងងាប់ព្រោះមាត់ពាក្យច្រើនណាស់ណាមាត់មានគ្រប់ដបមានឆ្នុកមានពាក្យច្រើនណាស់មនុស្សល្ងងទុកបេះដូងនឹងអណ្ដាតមនុស្សឆ្លាតទុកអណ្ដាតនឹងបេះដូង
ណាមនុស្សល្ងងទុកបេះដូងនឹងដាច់មានន័យថានិយាយអីអាស្រ័យទៅលើមាត់អត់យកមកគិតក្នុងចិត្តទេព្រឹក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 អត់បានគិតគូរអីច្បាស់លាស់ហើយនិយាយទៅដល់តែមនុស្សឆ្លាតគេទុកដាច់នឹងបេះដូងមានន័យថាមុននឹងនិយាយមុននឹងស្ដីគេគិតណាណាផ្សំគ្នានឹងសភាថាគិតសិនសាំសាំអីគូណាទៅវាមិនខុសនឹងហើយមិនចំពោះតែណាទេយើងគ្រប់គ្នានឹងចង់បានពាក្យល្អពាក្យសរសើរពាក្យរាប់អាននឹងយើងអាចរស់នៅជាមួយគ្នាអីកូនចៅកូនកលីកម្មករអីហ្នឹងថ្មីបើគ្នាមករស់នៅជាមួយយើងឧទាហរណ៍ចុះក៏ជាមនុស្សម្នាក់ដែលចង់បានសេចក្តីសុខចង់បានការត្រាបណៃពីយើងខុសបន្តិចបន្តួចអីកុំតន់អាលានេះមីនោះអីនឹងជួនកាលគ្នាធ្វើបាយតាចានមួយយ៉ាមីនេះផ្លើផ្លើជប់ឲ្យគ្នាមិនផ្លើស្មានមកធ្វើខ្ញុំយើងអានឹងយើងគិតប៉ុណ្ណឹងមើលហ្នឹងហើយមកពីគ្នាផ្លើវាអត់សមត្ថភាពបានគេមកធ្វើជាអ្នកបំរើយើងហ្នឹងហ្នឹងហើយយើងថាឲ្យគ្នាអញ្ចឹងទៀតបើគ្នាក្រំបាត់គឺតកាយយើងបាត់ហើយអញ្ចឹងហ្នឹងមិនអញ្ចឹងហ្នឹងយើងគិតចាណាអញ្ចឹងទៅឃើញហើយមនុស្សយើងហ្នឹងណាហើយសង្ឃៈធัวទី3នោះគឺអដ្ឋចរិយាណាអត្ថចរិយានឹងគឺប្រព្រឹត្តខ្លួនឯងឲ្យទៅជាប្រយោជន៍របស់អ្នកដទៃណាកើតមកជាមនុស្សហ្នឹងក៏មានការប្រព្រឹត្តជាប្រយោជន៍ដល់អ្នកដទៃដោយព្រះសម្មាសម្ពុទ្ធហ្នឹងញាតិមព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គប្រព្រឹត្តប្រយោជន៍ដើម្បីខ្លួនព្រះអង្គផងហៅថាពុទ្ធតចរិយាប្រព្រឹត្តប្រយោជន៍ដើម្បីខ្លួនព្រះអង្គត្រាស់ដឹងជាពុទ្ធញាតិតថចរិយាការប្រព្រឹត្តលះបង់គុណប្រគុណឲ្យជាដាប់ក៏ដើម្បីញាតិដើម្បីពពួកញាតិរបស់ព្រះអង្គហើយលោកកថាចរិយាគឺដើម្បីប្រយោជន៍ដល់សត្វលោកគ្រប់គ្នានឹងហៅថាប្រព្រឹត្តដើម្បីប្រយោជន៍ណានៅក្នុងជីវិតរស់នៅក្នុងសង្គមសាសនាក៏ដូចជាសង្គមជាតិណាតែមានពាក្យថាជួយជាតិណាជួយជាតិជួយជាតិនឹងយើងជួយមិនតាមពធរបស់ព្រះសម្មាសម្ពុទ្ធនឹងយើងសិក្សាទៅមិនចាំបាច់យកមាសទាំងដុំទាំងដុំឲ្យទៅដល់ជាតិទេក្រំតែយើងធ្វើខ្លួនយើងឲ្យទៅជាមនុស្សល្អម្នាក់ក្រំតែធ្វើខ្លួនយើងឲ្យមានទីពឹងខ្លួនឯងម្នាក់ឈ្មោះថាជួយសង្គមណាស់ទៅហើយហ្នឹងចុះដែលខ្លួនយើងពឹងខ្លួនយើងមិនបានធ្វើម៉េចរស់ស៊ីខ្លួនឯងមិនកើតទេដល់ទៅលួចគេហ្នឹងដែលអត់មានខ្លួនឯងជាទីពឹងអីសោះឃើញទេហ្នឹងត្រូវតែសម្លាប់គេដល់តែបរហាគេវាអត់មានខ្លួនឯងជាទីពឹងខ្លួនឯងរស់មិនបានវាទោះតែពឹងសេចក្តីទុកអ្នកដទៃហ្នឹងអញ្ចឹងយើងគ្រាន់តែយើងមិនធ្វើចោលយើងមិនធ្វើអាក្រក់យើងមានខ្លួនឯងជាទីពឹងធ្វើខ្លួនឯងឲ្យទៅជាមនុស្សមានធនធានសម្បត្តិនិងធនធានចរិយានេះជាការចូលរួមចំណែកក្នុងការកសាងប្រទេសបាត់ទៅហើយធ្វើខ្លួនយើងឲ្យទៅជាមនុស្សមានចំណេះចេះដឹងនឹងមានចំណេះចេះដឹងទៅយើងធ្វើការប្រាក់ខែចិញ្ចឹមជីវិតយើងប៉ុន្តែផលប្រយោជន៍ជាតិបាត់ទៅហើយអត់ចាំបាច់ទោះតែថាមានលុយមានកាក់ទៅឲ្យជាតិអីយ៉ាងម៉េចទៀតទៅទេនឹងយើងគិតមិនដល់ទេយើងថាដល់តែមាននេះមាននោះឲ្យអត់ទេគ្រាន់តែធ្វើខ្លួនយើងទៅហៅថារៀនដើម្បីគ្រាន់តែធ្វើជាគ្រូបរិញ្ញាម្នាក់ណាបានធ្វើជាគ្រូបង្រៀនម្នាក់យកប្រាក់ខែពីរដ្ឋក៏ពិតមែនប៉ុន្តែបំរើកិច្ចការជួនសង្គមមែនឬក៏មិនមែនហ្នឹងអានឹងជួយរបៀបអញ្ចឹងហើយមុននឹងជួយជាតិបានមកពីខ្លួនយើងវាជួយខ្លួនឯងបានហ្នឹងអានឹងប្រព្រឹត្តប្រយោជន៍ហ្នឹងប្រព្រឹត្តអញ្ចឹងហើយសង្ឃៈវត្ថុមួយទៀតនោះគឺសមានតតាសមានតតានេះគឺប្រព្រឹត្តខ្លួនស្មើនៅក្នុងសង្គមជាតិនៅក្នុងសង្គមក្រុមគ្រួសារគឺស្មើទាំងដើមទាំងចុងម
ដូចថាបើពីមុនធ្លាប់គោរពធ្លាប់បូជាខាងក្រោយមកក៏មិនទៅជាមើលងាយមិនទៅជាក្រអើកក្រទប់ណាស់ធ្លាប់តែស្មោះត្រង់នឹងគ្នាក៏មិនបែរទៅជាក្បត់គ្នាណាហ្នឹងឈ្មោះថាប្រព្រឹត្តខ្លួនស្មើឬក៏អាចដើម្បីប្រព្រឹត្តខ្លួនឯងឲ្យទៅជាមនុស្សដែលចូលក្នុងចំណោមសប្បុរសបានហ្នឹងដូចថាសប្បុរសលោកធ្វើអីលោកប្រព្រឹត្តអីហ្នឹងក៏ខ្លួនយើងក៏ត្រូវតែមានសិលមានចរិយាការប្រព្រឹត្តចូលនៅក្នុងក្រុមសប្បុរសបានអាហ្នឹងហៅថាសមានតតាម្យ៉ាងទៀតមិនតម្កើងខ្លួនណាស់អាចអ្នកដតីនឹងរស់នៅដោយសេចក្តីស្រឡាញ់ដោយសេចក្តីគោរពដោយជ្រាលជ្រៅគឺដោយមិនប្រើអំណាចដោយពាក្យសម្ដីជេរប្រតិជាដើមណាមនុស្សខ្លះគេអាចខ្លាចយើងពីមុខព្រោះយើងកាចយើងតម្កើងខ្លួនទៅគេខ្លាចយើងតែពីមុខឯងនឹងឬក៏ដោយសារលុយកាក់ដែលយើងឲ្យចាយអីចឹងទៅឬអស់លុយគេជប់គោរពហ៎ឬថាយើងប្រើអំណាចទៅគេគោរពតែមុខខាងក្រោយគេអត់គោរពទេរបៀបនេះអត់ល្អទេណាប្រព្រឹត្តធัวយ៉ាងណាឲ្យគេស្រឡាញ់ប្រសើរជាងឲ្យគេខ្លាចខ្ញុំចង់ឲ្យគេខ្លាចឬក៏ចង់ឲ្យគេស្រឡាញ់ណាគេស្រឡាញ់ល្អជាងមែនទេណាយគេស្រឡាញ់ល្អជាងគេនឹងជួយយើងនៅពេលដែលយើងមានគ្រោះថ្នាក់តែបើគេក្រំតែខ្លាចពេលដែលយើងមានគ្រោះថ្នាក់គេអត់ជួយទេណាគេអត់ជួយទេដូចស្ដាច់មួយអង្គនោះស្ដាច់មួយអង្គនឹងកាចធ្លាប់លងទឹកញាតិខ្ញុំលងទឹកនឹងទៅបានទាញគល់ឈើអណ្ដែតទឹកទៅជួបតបោះនឹងឯងបានយកទៅចិញ្ចឹមណាហើយចិញ្ចឹមហ្នឹងចិញ្ចឹមជាមួយសត្វពស់សត្វស្កាសត្វអីទៀតនោះពេលចិញ្ចឹមហ្នឹងតតបក៏គិតថាមនុស្សមានកម្លាំងជាងសត្វតូចតូចនេះអញ្ចឹងឲ្យចំណីហ្នឹងឲ្យចំណីសត្វតូចតូចមុនឲ្យមនុស្សតែអញ្ចឹងពរិយាបត់ហ្នឹងខឹងតបហ្នឹងឯងខឹងថាអញជាពរិយាបត់តបនេះអត់បានគិតអញមុនទេទៅគិតសត្វកដុលទៅគិតសត្វពស់មុនទៅវិញប៉ុន្តែតបនោះក៏គិតថាសត្វនឹងវាមានកម្លាំងខ្សោយជាងរាជបុត្រនឹងអញ្ចឹងបានឲ្យសត្វនឹងមុនឲ្យចំណីនោះណាហើយដល់រាជបុត្រនឹងអត់បាននឹកគុណតបនោះនឹកតែខឹងថាចាំមើលតែអញបានទៅរាជវាំងវិញអញបានធ្វើស្ដេចហៅតបនឹងទៅកាត់ក្បាលចោលហើយណាអត់បាននឹកឃើញគុណត្រង់តបជួយទេណាឃើញទេដល់តែត្រឡប់ទៅបរិយាវាំងវិញផ្ដាំតបនឹងថាបើខ្វះខាតអីឲ្យទៅរោចុះឲ្យតែដល់តែខ្ញុំបានឡើងសោយរាជនឹងព្រះតេជាមិនចាំបាច់ខ្វល់អីទេចង់បានអីក៏បានហ្នឹងហើយប៉ុន្តែពលនៅខឹងឯណាក្នុងចិត្តហ្នឹងគិតថាអញឲ្យតែទៅដល់អញនឹងសម្លាប់ចោលហើយព្រោះខឹងកន្លែងបំរើមិនបានដាត់ដល់នោះឲ្យសត្វមុននោះតបនឹងក៏ទៅនឹងទៅសាកល្បងមើលទេគាត់នៅទៅដល់ឯនោះបានឡើងសោយរាជហើយថាឲ្យតបហ្មងថាម៉េចមកនឹងមករួងងាប់ហ៎ឃើញណាហើយជីវិតដែលតបជួយឲ្យរួចពីស្លាប់ក្នុងទឹកនឹងអត់បាននឹកឃើញទេកាចហ្នឹងហើយដល់តែកាចអាម៉ាតរាជអាម៉ាតឯខ្លាចរៀបក្រាន់តែទៅដល់ឲ្យពួកពេជ្ឈឃាតនឹងឯងណាឲ្យពួកពេជ្ឈឃាតនឹងឯងចាប់តបហ្នឹងទៅសម្លាប់តបដើរទៅបដាដើរទៅបដានិយាយបដាគឺទៅមនុស្សចាញ់សត្វតបគាត់និយាយហ្នឹងណាមនុស្សចាញ់សត្វចិត្តនិយាយអញ្ចឹង
អីពួកបច្ចេកទេសជាសួរអីយកមនុស្សចាញ់សត្វហ្នឹងមិនវល់ឲ្យតបោះនិយាយទៅតបោះនិយាយរឿងប្រាប់ទៅថាធ្លាប់ជួយសត្វនោះសត្វនោះអត់បានភ្លេចគុណទេដូចសត្វពស់សត្វអីណាតែខ្ញុំមុនមកដល់នគរនេះសត្វពស់ហ្នឹងបានទទួលខ្ញុំអត់បានភ្លេចគុណខ្ញុំទេប៉ុន្តែមនុស្សនេះដែលខ្ញុំជួយដែរគ្រាន់តែខ្ញុំមកដល់ឲ្យគេសម្លាប់ហ្នឹងហើយបើខ្ញុំថាមនុស្សវាចាញ់សត្វហ្នឹងរៀបរាប់ប្រាប់ទៅពេជ្ឈឃាតហ្នឹងប្រាប់ដល់ពួកអាមាត្យពួកអាមាត្យក៏ដឹងដែរសេចក្តីហ្នឹងនឹងដឹងថាតបោះនេះមានធម៌ល្អណាយើងបើសិនជាបានបរិយាជាមានធម៌ល្អអញ្ចឹងយើងបានសេចក្តីសុខហើយអញ្ចឹងនាំគ្នាធ្វើកលសម្រាប់បរិយាជារបស់ខ្លួនដែរកាយនោះពេលដែលបរិយាជារបស់ខ្លួនឯងទៅកសាលទឹកហ្នឹងនឹងជាបញ្ចូលបរិយាជាប្រកាហែលកែហែលសាក់ទៅជ្រើបន្តិចទៀតទៅបន្តិចទៀតឯនោះយកឈើរុញទៅកដាលបដិស្លាប់ទៅនឹងតែបរិយាជាកាយហ្នឹងណាគេអត់ជួយទេបានមកលើកតបោះនេះឲ្យសោយរាជទៅណាណាហ្នឹងរឿងដែលយើងធ្វើឲ្យគេស្រឡាញ់វាប្រសើរជាងធ្វើឲ្យគេស្អប់ណាសមានតតាគឺថាប្រព្រឹត្តខ្លួនឯងឲ្យទៅជាមិត្តនៃមនុស្សល្អមិនថាគេដតីគេដើរលេងបៀគេដើរផឹកស្រាធ្វើខ្លួនយើងឲ្យស្មើអ្នកទាំងអស់ក្នុងដែរទេណាធ្វើឲ្យស្មើនៅក្នុងទីនេះគឺស្មើនឹងសប្បុរសស្មើគឺស្មើដោយចរិយាការប្រព្រឹត្តបើគេមានសិលក៏ប្រព្រឹត្តខ្លួនឲ្យមានសិលគេធ្វើទានក៏ចេះធ្វើទានរក្សាសិលសម្ដីពីរោះចេះសំពះនមស្ការហ្នឹងហើយដូចឈ្មោះថាប្រព្រឹត្តខ្លួនស្មើនឹងពួកសប្បុរសនឹងពុទ្ធបរិស័ទគប្បីប្រព្រឹត្តធ្វើនៅអំពើល្អបានមិនទៅតាក់មិនទៅស្ទល់ឬក៏អឹមអៀនចូលទៅនឹងគេមិនបាននោះទេនៅក្នុងសេចក្តីល្អនឹងអញ្ចឹងពធទេសនាប៉ុណ្ណឹងចុះណាសង្កហធោ4ប្រការហ្នឹងក៏3បដិស្ថាននៅក្នុងសន្តានចិត្តនៃសត្វលោកគ្រប់គ្នាទើបលោកនឹងឯងប្រព្រឹត្តទៅដោយសុខសន្តិភាពទាំងដំណើរបច្ចុប្បន្ននៅក្នុងជីវិតសពថ្ងៃនិងជីវិតដែលត្រូវប្រព្រឹត្តទៅក្នុងលោកខាងមុខយ៉ាងណាណាញ៉ាងការសម្ដែងធម៌មកអស់រយៈកាលជិត1ម៉ោងនេះសូមឲ្យបានជាប្រយោជន៍សូមមកទិសបនកសលដែលកើតឡើងអំពីធម្មទាននេះជូនចំពោះរបស់សយមទេពបាសិកាដូចយ៉ាងបាសកមុតសឹមបាសិកាធូសតបាសកអឹមអ៊ូបាសិកាលុកលួនហើយនឹងសាច់ញាតិទាំងអស់របស់ចាស់ដើមបនហ្នឹងហើយនឹងក្រុមទាំងពពួកញាតិរបស់ពុទ្ធបរិស័ទទាំងខ្ញុំកណាត់ផ្នែកភាពផងដែរដែលបានចែកឋានទៅអស់កាលជាយូរមកហើយក្តីទៅតែចែកឋានទៅក្តីសូមឲ្យបានដឹងហើយអនុមោទនានៅបនធម្មទេសក្នុងវេលាគ្រានេះរួចហើយសូមឲ្យបានរួចរំដោះទីដល់ថោកទាបដាក់ដល់ទីឋានដល់សុខសំគួរទីបំផុតសូមឲ្យបានសម្បត្តិរបស់សារគឺព្រះនិព្វានគ្រប់គ្នាម្យ៉ាងទៀតសូមឲ្យបនកសលនេះបដិស្ថាននៅក្នុងសន្តានចិត្តពុទ្ធបរិស័ទដើម្បីបូកបន្ថែមនៅបនកសលដែលបានឆ្លប់មានមកឲ្យកាន់តែមានកម្លាំងទីបំផុតជាបាំងនឹងកិលេសហើយបានឈ្នះហើយបានសុខដល់ពុទ្ធកាត់គ្រប់គ្នាសូមអនុមោទនាហើយយ៉ាងសង្កេតទៅនៅសមាតាធោទេសនាក៏សន្និមត្តចប់អេវានរីកិរិយាណាមាសកាថ្លៃបង្គំនៃខ្ញុំព្រះករុណាដល់ព្រះដើមមានព្រះធាអង្គនោះព្រះអង្គជាព្រះអរហន្តត្រង់ត្រាដែលនៅញៃយាធរទាំងពួងដោយប្រប្រីចំពោះព្រះអង្គឯងមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះអង្គសូមលើកកំបងអញ្ជើញនមស្ការថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណនៃព្រះត្រៃរតន៍តាមសេចក្តីគោរពជ្រះថ្លា
សូមធ្វើនៅសេចក្តីរីករាយត្រេកអរអនុមោទនានៅបំពេញសង្ឃសង្ឃគ្រប់ប្រការរបស់ព្រះករុណាញាតិញោមពុទ្ធបរិស័ទទាំងអស់ណានៅក្នុងការញ៉ាំធម្មទានឲ្យប្រព្រឹត្តទៅនេះគឺជាការចូលរួមចំណែកទាំងអស់គ្នារវាងព្រះករុណានិងពុទ្ធបរិស័ទណារហូតដល់តែយើងបានជាខ្សែកសែតខ្សែអាចផ្សព្វផ្សាយតាមបព្វវិទ្យុនឹងក៏អាស្រ័យដោយពុទ្ធបរិស័ទនឹងឯងជួយមកសិក្សារៀនសូត្រធ្វើឲ្យធម្មទាននឹងក៏ប្រព្រឹត្តទៅបានហើយបើមិនមានអ្នកអញ្ជើញមកសិក្សារៀនសូត្រហើយឲ្យសម្ដែងមេរៀនព្រះធម៌អង្គុយក្នុងបន្ទប់ម្នាក់ឯងនិយាយគឺវានិយាយមិនចេញទេព្រោះការសម្ដែងនឹងវាតាក់ទងនឹងអ្នកស្ដាប់ដឹងថាអ្នកស្ដាប់នឹងយល់ឬក៏មិនយល់ការមានអ្នកស្ដាប់ហើយការសម្ដែងនឹងក៏វាមានឆន្ទៈក្នុងការសម្ដែងណាចឹងហើយបានជានៅក្នុងអង្គធម៌នៃបញ្ញកិរិយាវត្ថុទាំង10ហ្នឹងធម្មទេសនានិងធម្មសវនៈចតិភិវនាណាចតិភិវនាមយៈបុណ្យព្រោះជាការចម្រើនដោយផ្លូវចិត្តណាការស្ដាប់ការស្ដាប់និងការសំដែងនេះគឺជាការចម្រើនដោយផ្លូវចិត្តណាបើមិនមានសេចក្តីសុខស្ងប់ផ្លូវចិត្តទេស្ដាប់ធូរមិនបានស្ដាប់បានតែបើអត់ស្ងប់ចិត្តផងណាដូចទៀននេះអីយើងឲ្យលវើលវាអីក៏ឲ្យចិត្តកើតបណ្ណបុណ្យអីយ៉ាងម៉េចអានឹងមិនដឹងទេប៉ុន្តែឲ្យនៅតែបានអញ្ចឹងខឹងក៏ឲ្យកើតដែរណាតែពធនេះតែអត់បានតាំងចិត្តឲ្យល្អហើយគឺមិនអាចស្ដាប់យល់បានទេណាអញ្ចឹងមួយម៉ោងក៏កន្លងផុតទៅ2ម៉ោងក៏កន្លងផុតទៅអត់បានវិលមកអនុគ្រោះអីឲ្យយើងសារប្រយោជន៍ជាថ្មីទៀតទេអញ្ចឹងយើងក៏បីមានសេចក្តីពេញចិត្តថាយើងបានធ្វើធម្មទានទាំងអស់គ្នាធម្មទានរមែងប្រព្រឹត្តទៅបានគឺរមែងកើតឡើងអំពីអ្នកស្ដាប់និងអ្នកសំដែងធម្មទានមិនអាចប្រព្រឹត្តទៅបានឡើយប្រសិនបើអត់អ្នកស្ដាប់នឹងខ្វះខាតផ្នែកណាមួយក៏មិនបានអញ្ចឹងយើងក៏បានដឹងខ្លួនថាបានចូលរួមចំណែកក្នុងការកសាងការងារធម្មទានណាលទ្ធផលនៃការសិក្សារបស់យើងនឹង
ក៏បានទៅជាធម្មទានសព្វសាយតាមបពុទ្ធុហើយជានិយជនទាំងឡាយនឹងបានស្ដាប់បានជ្រះថ្លាបានចូលរួមកសាងក្នុងរឿងធម្មទាននឹងជួយសព្វសាយច្រើនគ្នាមកអញ្ចឹងគឺវាសម្រាប់លទ្ធផលមកពីសហគមន៍ធម្មទានដែលមានការចូលរួមចំណែកអំពីប្រពរិស័ទនឹងឯងនឹងញាតិញោមជ្រាបទេដែលថាយើងមករៀនពេលហ្នឹងមិនមែនរៀនចិត្តតែយើងទេការដែលញាតិញោមចូលរួមចំណែកក្នុងការជួយមករៀនហ្នឹងក៏ជាធម្មទានចែកជូនដល់ពុទ្ធបរិស័ទច្រើនទៀតនោះបានដែលនឹកឃើញចឹងដែរណាដែលបាននឹកឃើញចឹងទេណានេះយើងនឹកមើលការសម្ដែងចាក់តោះនឹងដែលថ្នាក់បង្រៀនចឹងទៅអនុសាសន៍គ្រូឯងបង្រៀនឯថ្នាក់បង្រៀនទៅថតយកទៅចាក់តាមប៉ុណ្្នឹងបើសិនជាយើងអត់មានការសិក្សាចឹងទេតើយើងបានទុកសក់សាយទេណាការសក់សាយពធជារបៀបមេរៀនជារបៀបសិក្សាហ្នឹងគឺมันអាចប្រព្រឹត្តទៅបានទេណាអញ្ចឹងធ្វើបាននៅតាមពុទ្ធវិជ្ជាឬតែសម្ដែងស្មារតីអីចឹងក៏ប៉ុន្តែនៅក្នុងនោះពេលនោះញាតិញោមបានស្ដាប់ម្ដងទៀតក៏បានដឹងថាក្នុងកាលនោះអាត្មាអញអង្គុយនៅទីនោះដែរហើយក៏ហាក់ដូចជារំលឹកដាស់តឿនស្មារតីថាបឹងបុស្សនោះយើងបានធ្វើហើយនៅពេលដែលសួរទៅក៏ពុទ្ធបរិស័ទញាតិញោមនឹងឆ្លើយសំណួរព្រះធម៌លេខតាមខ្សែអាប់អីចឹងក៏បង្អែមនៅសេចក្តីជ្រះថ្លាសប្បាយរីករាយពេលដែលយើងសិក្សាហ្នឹងនេះគឺផ្ដើមឡើងអំពីការមានសទ្ធាជាខាងដើមនៃផ្ដើមសិក្សាដើម្បីបាននូវបញ្ញាជាគ្រឿងអប់រំស្មារតីណាយើងមានវត្ថុដែលជាទីប្រកបគឺបរតនត្រៃអត់មានរបស់អ្វីដែលប្រសើរថ្លៃថ្លាជាងបរតនៈនឹងទៀតទេដែលយើងធ្លាប់ស្ដាប់ប្រសំសូត្រយ៉ាងកេញចរតនាលោកេវិជ្ជតិវិវិធាំងបរតនាពុទ្ធសមាំងណថេតណថេតស្មាអីទៀតសទ្ធិភវន្តតេវត្តរតនៈវាមានច្រើនក្នុងលោកយ៉ាងកេងចេញរតនៈឯណាមួយនៅក្នុងលោកហ្នឹងមានច្រើនប៉ុន្តែរតនៈទាំងនោះស្មើដោយពុទ្ធរតនៈមិនមានណាណេហេពុទ្ធសមាំងសម្ញហ្នឹងប្រែទៅស្មើពុទ្ធសមាំងប្រែទៅស្មើដោយព្រះពុទ្ធណេហេមិនមានតស្មាសុទ្ធិភវ